សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង admin ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកានឋានសួររដូវកាលទី8ភាគទី100តោះយើងតសាច់រឿងរបស់យើងទៀតមកពពកដែលនៅលើមេចាប់ដើមប្រែប្រួលភ្លាមភ្លាមនោះការសម្លឹងមើលរបស់មនុស្សជាច្រើនក៏បានសម្លឹងទៅមើលពពកកោរ៉ុនទាសដែលនៅពីលើក្បាលរបស់សៀវជៀនការសម្លឹងមើលរបស់មនុស្សជាច្រើនបានត្រឹមតែឆ្លងកាំងនៅពេលដែលពួកគេបានឃើញទិដ្ឋភាពដ៏ចម្លែកនេះ សាវយិនពិតជាអាចធ្វើជាបានមែនเฮ้ยអាអិលអែបនេះពិតជាមិនគួរជាសោះឡើយទីបំផត់មនុស្សមួយចំនួនក៏បានប្រមូលផ្ដុំស្មារតីឡើងវិញនៅចំពោះមុខការសម្ដែងមើលដ៏គួរឲ្យភ្ញាក់ផ្អើលនៃមនុស្សជាច្រើនភ្លាមៗនោះពួកគេក៏បានស្រែកដូចក្តីរំភើបថ្ងៃនេះសាវយិនបានអនុញ្ញាតឲ្យពួកគេមើលឃើញនូវអពុទ្ធហេតុមួយបេះដូងរបស់ชาวយីងមុននេះស្ទើរតែលោតចេញមកខាងក្រៅប៉ុន្តែទីបំផត់វាក៏បានធ្លាក់ចុះទៅវិញខណៈពេលដែលនាង បានសម្ដងទៅមើលសៀវយានដែលចូលនៅលើឆាកថ្ម២ចំងាយស្នាមញញឹមដ៏ស្រស់ស្អាតនឹងគួរឲ្យទាក់ទាញមួយក៏បានលេចឡើងនៅលើមុខរបស់នាងផងដែរគាត់ពិតជាធ្វើវាបានជោគជ័យមែនទោះបីតែសុនខុងស៊ឺនិងមនុស្សសំខាន់ផ្សេងៗទៀតដែលនៅលើឆាកដ៏ខ្ពស់ក៏មានអារម្មណ៍ថាភ្ញាក់ផ្អើលផងដែរចំពោះរឿងបែបនេះភ្នែករបស់ពួកគេបានឆ្លាំងកាំងនៅពេលដែលពួកគេបានសម្ដែងរឿងរ៉ាវឯកមេញដែលចូលនៅលើឆាកថ្ម ទឹកមកដល់ច្រណែនកបាស់លេចឡើងដោយចេតនានៅក្នុងកសែភ្នែករបស់ជូនខុងស៊ឺខណៈពេលដែលគាត់បាននិយាយយ៉ាងស្រទន់ថា"ហេខ្ញុំពិតជាច្រណែននឹងតែអាចយ៉ាវឆេននេះណា"ដែលគាត់ពិតជាអាយរូឃើញសើដោះពួកឯកបែបនេះស្រីស្អាតដែលនៅក្បែរនោះបានងក់ក្បាលតិចៗហើយក៏បានសើចស្ថានភាពនៅថ្ងៃនេះគឺចាប់ផ្ដើមផ្លាស់ប្ដូរម្ដងទៀតហើយបន្ទាប់ពីនេះមកយើងគ្រាន់តែរង់ចាំមើលថាតើសៀវយិនអាយនឹងឈានទៅដល់កម្រិតណាទៅ ហ <zanim> you <voz> ាវៀពេចដោយអ្វីដែលខ្ញុំបានគិតទុកអញ្ចឹងអ្នកដែលនៅជុំវិញនោះបានងក់ក្បាលនៅពេលដែលបានឮពាក្យសម្ដីរបស់នាងភ្នែករបស់ពួកគេបានសម្លឹងទៅមើលពពកកូនរទេះដែលនៅលើមេឃដោយក្តីព្រួយបារម្ភបើប្រៀបធៀបទៅនឹងភាពរីករាយនៃក្រុមរបស់ស៊ុនខុងស៊ឺទឹកមុខរបស់តាចាស់មូគូក៏បានប្រែទៅជាអាក្រក់ភ្លាមភ្លាមគាត់បញ្ជាក់ឈ្មោះមន្តោសសោះថាសៀវយានពិតជាឯងបង្កប្អ័យទៅលើកម្លាំងផ្ទាល់ខ្លួនដើម្បីកែប្រែស្ថានការណ៍នៅពេលនេះឡើយ អីតើវាអាយនឹងតើរួចបានដោយរបៀបណាទៅស្ថានភាពនៃតាចាស់មូគូបានគិតទុកនោះគឺត្រូវបានបញ្ចប់នៅពេលនេះហើយចេតនាសំឡាប់ដល់កាយសាហាវមួយរំពេចក៏បានលេចឡើងនៅក្នុងចិត្តរបស់តាចាស់មូគូขณะពេលដែលទឹកមុខរបស់គាត់ប្រែទៅជាងងឹតនិងអាប់អួរបុគ្គលម្នាក់នេះច្បាស់ជាអ្នកខ្លាចទៅជាសត្រូវដល់អាចារបស់សាណិប្រលឹងនេះជាអណាកតសៀវយានអាចឈានទៅដល់ដំណាក់កាលបែបនេះទាំងនៅវិក្ឃマイបែបនេះរួចទៅហើយចេះប្រសិនបើគាត់ត្រូវបានដកពេលវេលាគ្រប់គ្រាន់ តើគាត់នៅមិនខ្លាយទៅជាអតិភិបចុងក្រោយនៃពិភពលោកនេះទេឬតាចាស់មូគូបានស្រုပ်ខចោលដង្ហើមចូលយ៉ាងជ្រៅហើយក៏បានទៅបំងសម្លាប់ដែលកំពុងតែឆាប់ឆេះនៅក្នុងច្រករបស់គាត់វិញទឹកមុខរបស់គាត់គឺងងឹតនិងត្រជាក់នៅពេលដែលគាត់បានសម្លាក់ទៅមើលសៀវជៀនបន្ទាប់មកគាត់ក៏បានកលើកទៅមើលពពកដែលកំពុងតែប្រមូលផ្ដុំគ្នានៅលើមេឃខណៈពេលដែលគាត់បាននិយាយទៅកាន់ខ្លួនឯងថាអ្វីត្បិតតែជំនឿរបស់គ្នាចងរៃនេះតិចជិនឹកស្មារតីបន្តិចក៏ដល់ កវីប្រហែលជាមិនអាចលើសពីតាចាស់ខ្ញុំនេះបានទេឥឡូវនេះវិហៈដូចជាឆាប់ស្បែកជិតលឿនពេកហើយសៀវយេនដែលឈរនៅលើឆាកថ្មក៏បានសម្ដែងទៅមើលសមុតនៅមនុស្សជាចាស់ដែលនៅជុំវិញនេះហើយភ្លាក់ៗមនុស្សភ្នែករបស់គាត់ក៏បានកលេះទៅមើលតាចាស់មូគូទឹកមុខដ៏ស្លេកស្លាំងរបស់គាត់ក៏បានបង្ហាញស្នាមញញឹមដ៏ត្រជាក់គាត់បានជូតញើសនៅជ្រុងមាត់របស់គាត់ចេញមុនពេលដែលគាត់បានកលេះទៅមើលលើ மே จវែងពពុះកូរ៉ុនទីចាប់ផ្ដើមវិលយ៉ាងខ្លាំងលើ மே จ តែពេចត្រូវបានបំបីជាផ្នែកពីរផ្សេងគ្នាមានពពកកោរន្ទះពីរដែលធំជាងគេមួយនៅក្នុងចំណោមនោះគឺជាពពកកោរន្ទះបួនពណ៌របស់តាចាមូគូម្ខណៈពេលដែរមួយទៀតកំពុងតែប្រមូលក្រុមគ្នានោះគឺជាពពកកោរន្ទះបីពណ៌របស់សៀវយិនដែលវាត្រូវបានផ្លាស់ប្តូរដោយសារតែធម្មពលខាវវិញ្ញាណដែលសៀវយិនបានបន្តថែមពពកកោរន្ទះបីពណ៌ចាប់ផ្ដើមប្រមូលក្រុមគ្នាម្ដងទៀតនៅលើពេចមួយរំពេចនោះពលិពួរមាសក៏បានលេចចេញជារੂរាងភ្លាមភ្លាម ហាវាគឺបានបង្ហាយខ្លួនហើយពូទី4គឺបានលេចចេញមកហើយពលលើពូមាសនេះពិតជាអស្ចារ្យណាស់នៅពេលដែលវាបានលេចចេញមកនោះពលនេះគឺត្រូវបានរុខឲ្យមនុស្សជាច្រើនរាប់មិនអស់រំពេចនោះសមលែងហូកញ្ជ្រាវជាច្រើនក៏បានបើកឡើងនៅជុំវិញទីលានប្រកួតទាំងមូលទឹកមុខរបស់តាចាស់មូគូប្រែទៅជាអាក្រក់យ៉ាងខ្លាំងនៅពេលដែលគាត់បានខកទិដ្ឋភាពបែបនេះកណ្ដាប់ដៃរបស់គាត់ដែលលាក់នៅក្នុងដៃអាវនោះក៏ត្រូវបានរត់បន្ទឹងយ៉ាងខ្លាំង ពលលឺពូមេបានលេចឡើងនៅចំពោះមុខការសម្លឹងមើលដល់រំភើបរបស់មនុស្សជាច្រើនហើយទីបំផុតពលលឺដល់ភ្លឺចាំងចាំងនេះវាក៏បានប្រណាំងប្រជែងគ្នាជាមួយនឹងពពកគោរុនទេះបួនពូរបស់តាចាស់មូគូ hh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  ពពកកូរិនទៀមិនទាន់បានបញ្ចប់នៅឡើយទេមនុស្សដែលមានវត្តមាននៅទីនេះក៏បានធ្វើកាយយកដឹងយ៉ាងសាមញ្ញអំពីពពកកូរិនទៀបន្ទាប់ពីមានបទពិសោធន៍ច្បាស់ច្រើនពីមុនមកពួកគេបានដឹងដោយធម្មជាតិថានេះមានន័យថាធម្មពលរិនទៀឆ្នាំគ្រាប់មិនទាន់មានស្ថិរភាពនៅឡើយទេវានៅមានអវ័យមួយទៀតនឹងលេចឡើងនៅក្នុងពពកដែលកំពុងតើបោកប៉ារិយាកាសដ៏តានតឹងនេះបានគ្របដណ្ដប់នៅជុំវិញទីលៀបប្រកួតទាំងមូល នៅពេលនេះសំបីតែក្រុមរបស់ឆាវយីងក៏មិនអាចតបអារម្មណ៍នៅការចង់ដឹងចង់ឃើញនេះផងដែរហើយបេះដូងរបស់ពួកគេក៏បានលោតញាប់ៗផ្្លាមៗតាចាស់មូគូក៏បានសំលឹងទៅមើលពពកកូនរន្ទះដែលបានលេចឡើងលើមេឃហើយក្រោយមកការសំលឹងមើលរបស់គាត់ក៏បានបែកទៅរកសាវយីន២ចម្ងាយទោះជាយ៉ាងណាក្តីគាត់បានឃើញថាសាវយីនកំពុងតែឈរនៅទីនោះហើយបានឈរពុតដៃតបពីក្រោយខ្នងរបស់គាត់ អាកັບកិច្ចការដបងគន្តៃរបស់សៀវយៀនបានធ្វើឲ្យបេះដូងរបស់គាត់លោតញាប់គាត់រន្ទះដ៏គាត់ឯភ័យខ្លាចមិនធម្មតាអាចនឹងលេចឡើងភ្លាមភ្លាមខណៈពេលដែលភៀមមិនសុបាយចិត្តក៏បានកាន់ឡើងនៅក្នុងចិត្តរបស់តាអាចារ្យមូគូហើយក្រោយមកវាក៏បានបែកខ្ចាត់ចាយពីពេញមេឃទិសមុខរបស់តាអាចារ្យមូគូស្រាប់តែប្រតិជាពូអសនៅពេលដែលពពុះកោរន្ទះក៏បានលេចឡើងគាត់ស្រាប់តែបានငើបមុខឡើងហើយក៏បានឃើញថាពពុះពពុះកោរន្ទះក៏បានលេចចេញមកជាបណ្ដាបណ្ដា មួយសន្ទុះក្រោយមកពលិពួរស្វាយក៏បានលេចឡើងយ៉ាងស្អាបស្ងាត់នៅក្នុងស្រទាប់នៃពពកជាមួយនឹងកម្មរយៈស្មីដែលដូចជាពូមីពូស្វាយទៅតែបានលេចចេញមកនៅពេលដែលពពកកូឡុនទៀសក៏បានប្រែក្លាយទៅជារុនទៀសធ្នាប់គ្រប៥ពូទីលានប្រកួតទាំងមូលដែលស្ថិតនៅក្នុងសភាពស្ងប់ស្ងាត់ក៏ចាប់ដើមពុះកញ្ជ្រោមម្ដងទៀតនៅពេលនេះទឹកមុខដ៏រំភើបរបស់មនុស្សជាច្រើនរំអើកក៏បានប្រែទៅជាក្រហមហារុនទៀសធ្នាប់គ្រប៥ពូ ឬប្រេងនីតិញ្ញាណបែបនេះគឺបានលេចឡើងនៅចំពោះមុខការសម្លឹងមើលរបស់ពួកគេថារឿងបែបនេះនឹងមិនអាចធ្វើឲ្យពួកគេមានការតក់ស្លុតនឹងមានការរំភើបយ៉ាងដូចមេដេចទៅមនុស្សគ្រប់គ្នាបានដឹងថាអ្នកដែលឈានក្នុងការប្រមូលដំណាំគ្រាប់នៅថ្ងៃនេះគឺត្រូវបានសម្ដែងរួចទៅហើយចាប់ពីថ្ងៃនេះតទៅឈ្មោះរបស់សៀវយាននេះនឹងមានភាពល្បីល្បាញផ្ទុះពេញតំបន់ទំនិញកណ្ដាលទាំងមូលកើផ្នែកដ៏ស្រស់ស្អាតរបស់ឆាវយីងនៅពេលនេះក៏ຕົកក្នុងអារម្មណ៍ដ៏រំភើបមួយចំនួនផងដែរ នៅព mm. េលដែលនាងបានសម្លឹកទៅមើលរូបរាងໄວក្មេងរបស់សៀវយៀនពលិរិយដោះចំណែកមួយក៏បានភ្លឺឡើងនៅក្នុងកែវភ្នែកដ៏ស្អាតស្បាតរបស់នាងជាការភ្틋ណាស់គ្មាននរណាម្នាក់អាចបដិសេធបានទេថាសៀវយៀនមានមុនស្នេហ៍ដែលមិនអាចប្រៀបធៀបទៅបាននៅពេលនេះសៀវយៀនបានដក់ក្នុងហើមធំនៅក្នុងចិត្តរបស់គាត់បន្ទាប់ពីពពកកូរន្ទះប្រាំពណ៌ត្រូវបានបង្កើតឡើងអារម្មណ៍ដ៏តានតឹងនៅក្នុងចិត្តរបស់គាត់ក៏បានធូសារនៅពេលនេះផងដែរ អវ៉ៃដែលគេហៅថាវិធីពង្រឹងខាវិញ្ញាណនោះគឺបច្ចុប្បន្នធ្វើឲ្យគាត់កំពុងខាវិញ្ញាណច្រើនណាស់មុខរបស់តាចាស់មូពូបានប្រែទៅជាពូបៃតងនៅពេលដែលគាត់បានសម្លឹងទៅមើលពពកកោរំទេះប្រាំពូដែលបានលេចឡើងនៅលើមេឃហើយភ្នែកដ៏ខ្មៅងងឹតរបស់គាត់ស្រាប់តែបានងាកទៅរកសៀវយៀនកណ្ដាប់ដៃរបស់គាត់ក៏ត្រូវបានរឹតបន្ទឹងរហូតដល់វាបានបញ្ចេញនៅសម្លេងព្រះឆ្អឹងគាត់ស្ទើរតែទទួលបានចៃជំនះទៅហើយប៉ុន្តែវាក៏ត្រូវបានបរាជ័យដោយសារតែសៀវយៀននេះទៅវិញ តាមន្តអោយតាចាស់មូគូនេះមិនខឹងយ៉ាងដូចមនិចបានតើនៅពេលដែលប្រពពកូនរន្ទះ៥ពួរបានលេចចេញមកនេះតាចាស់មូគូបានយល់ថាដំណែងជើងឯកក្នុងការប្រមូលផ្ដុំឆ្នាំគ្រប់របស់គាត់គឺបានឆ្លៀតឆ្ងាយពីគាត់តទៅហើយតាចាស់មូគូបានដកដង្ហើមធំហើយព្រឹទ្ធរបស់គាត់គឺពោលពេញទៅដោយចិត្តណាសម្លាប់យ៉ាងកាចសាហាវនៅពេលដែលគាត់បានសម្លាប់តើមើលសៀវយាន ទោះជាយ៉ាងនេះក្តីនៅពេលដែលបំណងចង់សម្ລັບរបស់គាត់បានជាទៅដល់គម្រឹកកំពូលនោះកើបភ្នែកដោះត្រជារបស់គាត់ត្រាប់តែបានងាកទៅរកកន្លែងមួយដែលធ្វើឲ្យចេតនាសម្ລັບនៅក្នុងចិត្តរបស់គាត់ក៏ត្រូវបានរលត់ទៅវិញភ្លាមៗគាត់បានងើបមុខឡើងហើយក៏បានឃើញថាស៊ុនខុងស៊ឺបានប្រែកោសែភ្នែកដោះត្រជាសំឡឹងមករកគាត់ពីលើឆាក់ដោះក្បុសមួយប្រសិនបើគាត់ហ៊ានបើកការវាយប្រហារទៅលើសៀវយីឥឡូវនេះគាត់ដឹងថាស៊ុនខុងស៊ឺនឹងសម្ລັບគាត់នៅកន្លែងនេះជាមិនខាន ហឺយអាចងរ៉ៃយូឯងគួរតែអធិដ្ឋានឲ្យបានល្អទៅថាឯងនឹងមិនត្រូវធ្លាក់ក្នុងគណ្ដាប់ដៃរបស់តាអាចារ្យយើងនេះទៅអនាគតបើមិនដូច្នោះទេយើងច្បាស់ជានឹងឲ្យឯស្គន់នូវឫជាតរស់នៅវេទនេជាងការស្លាប់សំលេងដល់កាយសាហាវរបស់តាអាចារ្យមូគូក៏ត្រូវបានបញ្ជូនចូលទៅក្នុងត្រជាតរបស់សាវយិនភ្លាមៗដែលធ្វើឲ្យចិត្តរបស់គាត់បានយួរគាត់បានបែកមុខទៅរកតាអាចារ្យមូគូទោះបីជាបែបនេះក្តីស្នាមញញឹមដ៏កក់ក្តៅមួយរំពេចក៏បានលេចឡើងនៅលើមុខរបស់គាត់ គាត់បានលើកដៃមេរបស់គាត់ឡើងហើយក៏បានបង្វិលវាចុះក្រំយឺតៗទៅរកតាអាចារ្យមូគូមសម្លេងតិចតិចត្រូវបានបានជួនជួទទៅក្នុងត្រជារបស់តាអាចារ្យមូគូមហាហាខ្ញុំគឺបានប្រាប់លោករុចទៅហើយថាលោកគឺគ្មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីឲ្យលោកគ្រូធ្វើសកម្មភាពដល់ផ្ទាល់ឡើយកាយវិការនេះរួមជាមួយនឹងការមើលងាយតិចតួចនៅក្នុងពាក្យសម្ដីរបស់សាវយានក៏បានធ្វើឲ្យមុខរបស់តាអាចារ្យមូគូប្រែទៅជាពណ៌បៃតងហើយក៏ភឹងក៏បានកក់ក្ដៅនៅក្នុងចិត្តរបស់គាត់ប៉ុន្តែ គាត់មិនអាចបញ្ជិះវានៅពេលនេះបានឡើយហើយទីបំផតមុខរបស់គាត់ក៏បានប្រែទៅជាពួរក្រហមភ្លាមភ្លាមទិដ្ឋភាពបែបនេះក៏បានលេចឡើងនៅចំពោះការសម្លឹងមើលដល់ស្លាងកາງរបស់មនុស្សជាច្រើនអូខេអ្នកទាំងអស់គ្នាខ្សែរៀនរបស់យើងគឺសូមបញ្ចប់ត្រឹមនឹងឯងហើយមានសុពយោតិចតួតិចតួជាមួយនៅរន្ទះឆ្នាំគ្រាប់ហើយនៅពពកកោរន្ទះចេះពពកកោរន្ទះក្នុងគឺវាមិន توان កាត់ជារន្ទះឆ្នាំគ្រាប់ទេគឺគ្រាន់តែជាពពក ពូដែលវាប្រមូលបដោគ្នានៅលើមេកទៅជាប្រហែលពូប្រហែលពូណាបន្ទាប់មកដល់ពេលដែលវាបាញ់មកខាងក្រៅមកហ្នឹងគេហៅជារន្ទះឆ្នាំក្រួតអញ្ចឹងអ្នកទាំងអស់គ្នាបែរអញ្ចឹងឲ្យដាច់កុំឲ្យច្រឡំគ្នាអញ្ចឹងអ្នកទាំងអស់គ្នាស្ដាប់แอดมินនិយាយពេលខ្លះនិយាយពពកកោរន្ទះនៅរន្ទះឆ្នាំក្រួតអញ្ចឹងកុំឲ្យច្រឡំអញ្ចឹងវាពីរនេះគឺវាខោគ្នាពពកកោរន្ទះនេះគឺជាពពកដែលវាប្រមូលផ្ដុំនៅលើមេកមានផ្លេចបេតុងមានអីនៅនោះណាហ្នឹងគេហៅពពកកោរន្ទះ ប៉ុន្តែនៅពេលដែលវាបកកាត់ជារន្ទះនៅពេលដែលវាបាញ់ចុះមកក្រមមកហ្នឹងអានេះគេហៅរន្ទះឆ្នាំគ្រាប់ចាំតទៅវាបាញ់ចុះក្រមមកគឺមានប្រមាណពោះប្រមាណពោះគឺបាញ់មកហើយហើយចំពោះឆ្នាំគ្រាប់វិញគឺមានត្រឹមតែ9កម្រិតទេអ្នកទាំងអស់គ្នាគឺគ្នាយើងមួយចំនួនកាត់ច្រឡំកថាឆ្នាំគ្រាប់មានដល់ទៅ10កម្រិតណាប៉ុន្តែចំពោះក្នុងរឿងសាច់រឿង Battle Through The Heavens ហ្នឹងគឺមានត្រឹមតែ9កម្រិតទេគឺตัวតាសៀវយានตัวតានិយាយចប់គឺមានត្រឹមតែ9កម្រិតទេនៅក្នុងសាច់រឿងនេះ គ <chat> ឺអត់មានឡើងដល់10ទេបើចំពោះសត្វរឿងផ្សេងទៀតគឺឡើងដល់10ឡើងដល់ប្រហែលគឺអត់ដឹកទេអ្នកទាំងអស់គ្នាប៉ុន្តែចំពោះសត្វរឿងមួយនេះគឺមានត្រឹមតែ9ទេក៏អត់មានឡើងដល់10ទេពោះសត្វរឿងថាពីដើមដល់ចប់គេនិយាយត្រឹមតែ9កម្រិតទេសំ විත សត្វពេទ្យមុនក៏ដាល់ដែរមានត្រឹមតែ9ចំណាត់ថ្នាក់ទេហើយគ្នាយើងក៏នៅតែចន្លំដែរចំណាត់ថ្នាក់សត្វពេទ្យមុនហើយនៅកម្រិតរបស់មនុស្សកម្រិតរបស់មនុស្សគឺខុសគ្នាសត្វនិងសត្វនិងមនុស្សវាខុសគ្នាសត្វគេបែងចែកជាថ្នាក់ដូចជា គម្រិតរបស់គ្រូចំណាយអត់សោះចឹងណាកាពិតគម្រិតរបស់គ្រូចំណាយអត់សោះក៏គួរតែຫາថ្នាក់ដែរអ្នកទាំងអស់គ្នាគឺវាព្រៀបបានដូចជាថ្នាក់ដូចគ្នាព្រោះវាមានត្រាប់9ចឹងអាចຫາថ្នាក់ដូចគ្នាប៉ុន្តែ admin ធ្លាប់ຫາពីមុនគម្រិតគម្រិតចឹងទៅយើងកែឥឡូវវារៀងឆ្គងបន្តិចបកកែក៏វាឆ្គងដែរដូច្នេះហើយគឺវាមែនចាក់បដោយតាមហ្នឹងទៅចឹងគឺមាន9ដូចគ្នាប៉ុន្តែ9ហ្នឹងគឺមិនមែន9សតទេនៅដល់នេះ9ហើយវាបែងចែកទៀតក្នុងតាមក្របគម្រិតទី9បែងចែកជាផ្នែកផ្នែកចឹងណា ভিয়েতনাম ក្របរន្ទះខ្មៅឆ្នាំក្របរន្ទះពូមាសឆ្នាំក្របស្អីណានៃហើយវាមានចៃអីច្រើនច្រើនហើយចំពោះឆ្នាំក្របនៅពេលដែលវាឡើងដល់9ពូគឺជាឆ្នាំក្របកម្រិតទី9ហើយអញ្ចឹងបើនៅត្រឹមតែ8ពូចុះក្រមគឺគ្រាន់តែជាឆ្នាំក្របកម្រិតទី8ទេឬដល់ចូល9ទេអញ្ចឹងគ្នាយើងគឺកំបោះច្រឡំ អរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានរហូតដល់ចប់គឺ admin សូមអរគុណមែនទែនចំពោះគ្នាយើងមួយចំនួនដែលគាត់ចូលតាមដានទោះបីជាពីនេះទៅថ្ងៃទោះបីជា admin មិនសូវបានចផុសរហងាយដូចពីមុនក៏ដោយក៏គាត់នៅតែតាមដានដែរហើយអរគុណចំពោះអ្នកដែលបានចុច like ចុច comment និងអកក្រប់នោះគឺអរគុណមែនទែនអ្នកទាំងអស់គ្នាអរគុណច្រើនជូនពរសំណាងល្អសុខភាពល្អរីករាយតទៅទីមែនបាន